បាទនេះគឺជាផ្សិតចំបើងបាទយើងផ្ដាច់សរសៃបាន3យប់ហើយចិញ្ចកូននេះខាងនេះចិញ្ចកូនបាទអូមកភ្លៀងទៀតអូចាប់ដោយដល់ឥឡូវខាងក្រៅគឺមិនភ្លៀងតែឥឡូវសម្បាថតកាត់ទៅមិនថតយូរទេព្រោះអីនេះកំពុងព្រៀងបាទហើយគឺចេញបាតក្របមានច្រើនបន្តិចដែរសិតចំបើងនេះធ្វើពីកំប៉ោះចំបើងតែនេះផ្ដាច់ឆៃអត់បីយប់បាទហើយវាសាដល់វាអត់បាក់ពលទេមើលអត់សូវឃើញផ្លាស់ទូរស័ព្ទវារៀងនេះបាទនេះរៀនទី3អត់នេះរៀនទី4ទាំងអស់មាន5រៀនបាទអូខេថតមួយគ្រប់រងបាទកុំអោយថាថតតែកន្លែងណាដែលចេញហ្នឹងមិញថតមុនគេហ្នឹងវាអត់សូវចេញទេកន្លែងនេះរៀងក្រងរៀនចុងក្រោយបាទរៀនចុងក្រោយនេះរៀងបាទបងប្អូនមើលឃើញខ្លួនឯងហើយបាទចន់លើវាចន់លើបងអស់អាចន់ទី6អានេះយើងធ្វើ5ជួរតែ6ជាន់បាទបាទ